ເພິ່ນເລິກຍົກຊີວິດນັງ ត្រឹមដប់ឆ្នាំ២ឆ្នាំ30ឆ្នាំ50ឆ្នាំ60ឆ្នាំឬក៏80ឆ្នាំអីមួយរយឆ្នាំហ្នឹងយ៉ាងច្រើនហើយប៉ុអាហ្នឹងគឺថាមនុស្សហ្នឹងអាយុច្រើនប៉ុន្តែត្រឹម80ឆ្នាំ90ឆ្នាំចុះមកក្រោមហ្នឹងគឺថាការរស់នៅរបស់យើងហ្នឹងគឺកំណត់ការណាបើអស់អាយុអស់ពេលវេលាហើយណាអញ្ចឹងពេលវេលាដែលយើងរស់នៅហ្នឹងមិនមែនឲ្យតម្លៃត្រឹមតែថាមាសប្រាក់តែប៉ុណ្្នឹងទេគឺយើងឲ្យតម្លៃនៃការរស់នៅរបស់យើ
ban chran nou vay da jeung chong thveu avay da jeung mien bomnong thveu ban keu tha ka thveu sekdai lo rư ko ka ruh nou knong sangkum nang prakop doy ka thveu yang mich oy chivit mien tamlai keu lo nang 10 chnam ka doy 20 chnam ka doy rư ko 80 chnam ka doy avay da samkhan keu jeung thveu nou chivit bos jeung nang oy mien tamlai chang keu tha pe velian nei chivit bos jeung nang ruh nou ban ponna 10 ឆ្នាំ យើង ធ្វើ បាន ល្អ 10 ឆ្នាំ ហ្នឹង គឺ មាន តម្លៃ ជាង មាស ប្រាក់ ទៅ ទៀត បើ មាស ប្រាក់ យើង រក បាន យើង បន្តំ សំ ទៅ ក្នុង ការ រស់ នៅ អញ្ចឹង ទៅ គឺ ថា វា ត្រូវ ចាំ បាច់ ហើយ ប៉ុន្តែ អ្វី ដែល សំខាន់ គឺ ជីវិត ដែល រស់ នៅ មាន នៅ អំពើ ល្អ ជាប់ ខ្លួន ហ្នឹង សំខាន់ ណាស់ យើង មិន ធ្វើ ឲ្យ សង្គម វឹកវរ មិន ធ្វើ ឲ្យ អ្នក ដទៃ រង ទុក្ខ លំបាក ដោយ សារ យើង ហើយ យើង ប្រឹង ប្រែង ធ្វើ អ្វី ដែល ជា ជីវិត រស់ នៅ ប្រកប ដោយ ភាព ស្មោះ ត្រង់ ភាព កតញ្ញូ ភាព ខន្តី រស់ នៅ ជាមួយ នឹង អ្នក ណា ក៏ ត្រូវ ដឹង គុណ អ្នក នោះ ហើយ មាន ធម៌ ខន្តី អំណត់ អត់ ធន់ ហើយ ប្រឹង ប្រែង ធ្វើ សេចក្តី ល្អ ឲ្យ បាន ច្រើន ជាមួយ អ្នក ដទៃ ដែល គេ បាន ធ្វើ នៅ សេចក្តី ល្អ មក ខ្លួន យើង ជា ផ្ទះ មាតា បិតា ឬ ក៏ បង ប្អូន ឬ ក៏ ញាតិ មិត្ត ដែល គេ តែង តែ ចំណាយ ពេល វេលា ក្នុង ការ ទំនប់ បំរុង ឧបត្ថម្ភ យើង យើង ក៏ ធ្វើ ត្រឡប់ តប ទៅ វិញ មាន ភាព កតញ្ញូ នឹង សំខាន់ ហ្មង បង អញ្ចឹង យើង មាន នៅ កតញ្ញូ មាន នៅ សេចក្តី ល្អ ការ ដឹង ហើយ ធ្វើ សេចក្តី ល្អ ខ្លួន ឯង ការ ធ្វើ ទាន សមា ទាន សិល ឬ ក៏ ធ្វើ អី ដែល ជា ចំណុច ល្អ ធ្វើ ទាន ជួយ អ្នក ដទៃ អី ហ្នឹង គឺ ថា ជា ចំណុច ដ៏ សំខាន់ សម្រាប់ យើង អញ្ចឹង ជីវិត យើង ដែល មាន តម្លៃ ទៅ បាន គឺ ថា ថ្លៃ ជាង មាស ប្រាក់ ត្រង់ ដែល ថា យើង មាន មាស ប្រាក់ ហើយ ប៉ុន្តែ យើង ប្រើ ពេល វេលា ហ្នឹង ឲ្យ វា មាន តម្លៃ សម្រាប់ ការ រស់ នៅ របស់ យើង គឺ ធ្វើ នៅ សេចក្តី ល្អ ឲ្យ បាន ច្រើន ហ្នឹង ទើប យើង នឹង រស់ នៅ ជាមួយ នឹង ពេល វេលា នៃ ការ រស់ នៅ របស់ យើង នឹង មាន សារៈ ប្រយោជន៍ សំខាន់ សូម អនុមោទនា